ការសម្រេចចិត្តជ្រើសរើសម៉ាកប្រេងម៉ាស៊ីនយកមកលក់ឬក៏យកទៅប្រើប្រាស់បន្តគឺពិតជាសំខាន់ការប្រើប្រាស់ប្រេងម៉ាស៊ីនដែលមានគុណភាពល្អមានស្តង់ដារត្រឹមត្រូវស្របតាមម៉ូតូគឺជារឿងដែលត្រឹមត្រូវបំផុតជាក់ស្ដែងនៅពេលបច្ចុប្បន្ននេះសម្រាប់ហាត់អូតូម៉ូតូយើងជ្រើសរើសតែប្រេងម៉ាស៊ីនដែលមានគុណភាពល្អលំដាប់ថ្នាក់អន្តរជាតិដែលមានគុណភាពល្អបំផុតសម្រាប់ម៉ូតូអតិថិជនបើសិនជាមានការប្រើប្រាស់ប្រេងម៉ាស៊ីនដែលមានគុណភាពល្អហើយស្របតាមបរិមាណត្រឹមត្រូវទៀតនោះគឺកាន់តែប្រសើរបែបនេះហើយទៅបច្ចុប្បន្ននៅហាងអូតូម៉ូតូរៀងរាល់ពេលផ្លាស់ប្ដូរប្រេងម៉ាស៊ីននិងប្រេងកាលេជាឈុតនៅហាងផ្ទាល់គឺយើងខ្ញុំនឹងផ្ដល់ជូននូវការឆែកមើលសំបុកអែនិងប្រអប់សេពៀនជូនដោយឥតគិតថ្លៃប្រសិនបើអតិថិជនមានពេលវេលាគ្រប់គ្រាន់ហើយសម្រាប់ម៉ូតូចង្កេះលិចវិញគឺយើងនឹងផ្ដល់ជូននូវការឆែកមើលស្បែកហ្វ្រាំងមុខក្រោយខ្យល់មុខក្រោយច្រវាក់មីញ៉ុងជាដើមដើម្បីធានាបាននូវការប្រើប្រាស់បានល្អជាពិសេសគឺសុវត្ថិភាពក្នុងពេលបើកបរលើសពីនេះក្រៅអំពីប្រេងម៉ាស៊ីនមានគុណភាពល្អយើងក៏ត្រូវមើលតំបន់សំខាន់តើតើម៉ូតូមានជ្រាបប្រេងចេញដែរឬអត់ប្រសិនបើម៉ូតូមានបញ្ហាជ្រាបប្រេងក៏យើងត្រូវធ្វើការដោះស្រាយមុនព្រោះបើទោះបីជាប្រេងម៉ាស៊ីនល្អកម្រិតណាក៏ដោយប៉ុន្តែបើវាជ្រាបចេញគឺវាក៏មិនអាចធានាបាននូវភាពមាំទាំសម្រាប់ម៉ូតូលោកអ្នកបានដែរ។